Okay, right now you heard, right? Okay, I pray for you. Oh, nice. Thank you. You're welcome. You're welcome. Because I work for God, not for myself. Okay. Okay. One moment. Here. អបាប្រវត្តិបិតារកុំឋានសួរដល់ខ្ពងផុតបងឯងក្នុងព្រះនាមព្រះអម្ចាស់យេស៊ូវាយើងបង្កប់បញ្ជាអាវិញ្ញាណនៅក្នុងមជ្ឈិជើងអាវិញ្ញាណពីការចេញពីកូនបងនេះឥឡូវនេះចេញឥឡូវនេះព្រាមក្នុងព្រះនាមព្រះអម្ចាស់យេស៊ូវាយើងបង្កប់បញ្ជាឲ្យមានជើងថ្មីវេតអូខេយើងបង្កប់បញ្ជាឲ្យមានជើងថ្មីឥឡូវនេះមកពីឋានសួរយើងបង្កប់បញ្ជាជាម 100% ជាមរយភរយទេវតារ៉ាហ្វាអែលទៅជាបានកូនព្រះអង្គនេះជាតាំងពីក្បាលរហូតដល់ចុងជើងអាវិញ្ញាណពីការដកអាសនៈឯងចេញឥឡូវនេះយើងកាត់ក្បាលឯងអានេះក្បាល 7កាត់ស្នែងឯងទាំងដប់ចោលកាត់មកុដឯងទាំងដប់ចោលឯងគ្មានសត្វមានអំណាចនេះក្នុងកូនព្រះនេះទេយើងមកកុំជាជាក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវាអូរ៉ាដាដាប្រាជាដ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 ា
good. Yeah. You have a strength right now. Yeah, oh, good. Yeah, but not me, you know. Yeah, but yeah, God Jesus Christ. Yeah. His name in Hebrew name, Yeshua, you know. Yeah. He healed you, not me, okay? Yeah. Okay, thank God and thank you for your belief, God. Thank you. Trust God, okay? Oh, yeah. Okay, you pray anytime, okay? I'll pray for you. Oh, thank you. God bless you, okay? Thank you. Yeah, right now you have strength, right? Thank you. Thank you. Thank you. Take care, okay? Okay, you have a good day. You too, thank you. Bye bye. Thank you. Okay, thank you. Bye bye. Bye bye. ហត់សូមបងទៀនពោបងប្អូនអស់គ្នាចាញោមមកស្ទើក៏ឃើញអ្នកពិការបានបីអ្នកដែលអធិដ្ឋានឲ្យគាត់ណាហើយអធិដ្ឋានឲ្យអ្នកដែលកត់កាត់ជំងឺកូវីដចាស់នៅប្រទេសអាហ្វ្រិកខាងត្បូងបានអធិដ្ឋានគាត់មុននឹងដែរប៉ុន្តែបានថតតែគាត់អធិដ្ឋានតាមនេះណាគឺអ្នកដែលគ្នាបានអធិដ្ឋានឲ្យគាត់ថ្ងៃមុននោះជាបងប្រុសរបស់គាត់គាត់ឈឺថ្ងៃមុននោះ គាត់ទៅសេះប្រាប់ខ្ញុំថាគាត់ឈឺ ណាគាត់កើតជំងឺកូវីដដែរហើយកូនគាត់កើតជំងឺ Down syndrome ណាកូនស្រីគាត់ថ្ងៃនេះគាត់ឲ្យខ្ញុំជួយអធិដ្ឋានឲ្យសម្រាប់អូនស្រីគាត់ម្នាក់ទៀតដែលកើតជំងឺកូវីដដែរចា៎ ប៉ុន្តែខ្ញុំបានអធិដ្ឋានឲ្យគាត់ហើយអរគុណព្រះអង្គហើយមុននេះចូលមកស្ទ័រនេះខ្ញុំបានអធិដ្ឋានឲ្យអ្នកពិការម្នាក់នៅមុខស្ទ័រគាត់រៀបយកវ៉ាន់ដាក់លើឡានទៅផ្ទះហើយណាប៉ុន្តែគាត់ចេះនិយាយភាសាអង់គ្លេសទេហើយនិយាយទៅខ្ញុំសូមគាត់ថត តើធំជើងឯងក៏គាត់អត់អនុញ្ញាតឲ្យខ្ញុំថតមកឯងថាខ្ញុំថតតែជើងគាត់ទេណាប៉ុន្តែមិញនេះខ្ញុំបានសុំគាត់ឲ្យសួរគាត់ថាខ្ញុំជាអ្នកជឿព្រះអីចឹងណាហើយគាត់ក៏មានចិត្តអំណរឲ្យខ្ញុំអធិដ្ឋានឲ្យគាត់ណាហើយគាត់ជាអ្នកជឿព្រះដែរគាត់ថាខ្ញុំចិត្តល្អអីចឹងណាចាគឺខ្ញុំធ្វើអ្វីៗសម្រាប់ព្រះអង្គទេក្នុងព្រះនាមព្រះអម្ចាស់យេស៊ូវសូមព្រះអង្គប្រទានពរដល់បងប្អូនអស់គ្នាចាអរគុណព្រះអង
យចាហើយគាត់មានអំណរពេលដែលខ្ញុំសួរគាត់ទៅឃើញខ្ញុំអធិដ្ឋានគាត់ក៏មានអំណរចាមានចូលមកក្នុងស្ទាល់នេះអ្នកបើកចិត្តអធិដ្ឋានបាន2នាក់ប៉ុន្តែអ្នកនៅមុខនោះគាត់ដំបងគាត់មិនទាន់ចាស់បើកចិត្តហ្មងទេចាប៉ុន្តែដល់ខ្ញុំបញ្យលប្រាប់អីចឹងទៅប៉ុន្តែគាត់ស្ដាប់ខ្ញុំជាភាសាអង់គ្លេសអត់បានគាត់និយាយបានណាចាហើយគាត់ក៏អនុញ្ញាតឲ្យខ្ញុំអធិដ្ឋានឲ្យគាត់ទៅចាប៉ុន្តែសួរគាត់ទៅគាត់ក៏និយាយទៅគឺគាត់ធ្វើជាកាយវិការវិញដោយសារគាត់ចេះនិយាយចាសសូមព្រះអង្គទានពរដល់បងប្អូនអស់គ្នាថ្វាយស្រីល្អដល់បងអង្គចាស់យេស៊ូវ៉ាសាឡូមសាឡូមអរគុណព្រះអង្គចាសថ្ងៃនេះបានអធិដ្ឋាន4អ្នកដែរទាំងអ្នកដែលកើតជំងឺកូវីដណាសូមព្រះអង្គប្រទានពរថ្វាយស្រីល្អដល់បងអង្គចាស់យេស៊ូវ៉ាយើងអាចធ្វើការថ្វាយព្រះអង្គគ្រប់ទីកន្លែងដែលយើងទៅណាចាសអរគុណព្រះអង្គខ្ញុំអត់បានថាមានកម្រងថាទៅកន្លែងណាមួយប្រកាសទេប៉ុន្តែអ្វីដែលព្រះអង្គប្រើខ្ញុំគឺថាខ្ញុំទៅដល់ទីណាគឺព្រះអង្គព្រះអង្គទ្រង់ប្រើខ្ញុំគ្រប់ទីកន្លែងដែលខ្ញុំទៅគឺព្រះអង្គចាត់ឲ្យមានឈឺអីមកកាត់មុខខ្ញុំចឹងទៅដើម្បីខ្ញុំសួរអធិដ្ឋានឲ្យគេចាអរគុណព្រះអង្គមែនទែនដែលពួកគាត់បើកចិត្តក្នុងការទទួលអធិដ្ឋានទទួលការរំដោះពីព្រះអង្គហើយក៏បានន័យថាបើកចិត្តឲ្យបានផ្សាយពីដំណឹងល្អរបស់ព្រះអង្គណាចាំមានអ្នកខ្លះក៏ពីការតាំងពីកំណើតទៅក៏ដាក់ដែលខ្ញុំអធិដ្ឋានមុននេះ
chương quọt này về đời nhóm ăn để than tới cứ có đặt đầy thế nữa cha bàn tay có bao chất có chẳng rụng đỏ ông quân bằng hallelujah shalom shalom ông quân bằng cha xong bằng tiền po chuẩn bị bia bằng bốn.